项目。បាទសូមបញ្ជាក់បាទវិធីសាស្ត្រនៃការបង្រៀនរបៀបនេះគឺធ្វើឲ្យក្មេងមានចំណង់មិនមែនជារឿងកំ្លែងទេគឺជាកំណត់ច្នៃប្រឌិតមួយយកជញ្ជាំងឬក៏ស្រាក់នៃភីងអ៊ីនជិននឹងមករាប់ជាបទចម្រៀងក្មេងៗគាត់ចូលចិត្តណាស់គាត់មិនចាំបាច់ទៅបង្ខំគាត់ឲ្យទៅរៀនទេគឺគាត់បានរៀនដោយខ្លួនឯងហើយសប្បាយណាស់ក្នុងការរៀនប្រសើរជាងគាត់យកពេលវេលាទៅលេងអត់ប្រយោជន៍បាទសូមអរគុណហើយជួយគាំទ្រយើងខ្ញុំផងបាទ